បាទពញ្ញញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់គ្រងទាំងអស់ប៉ុណ្ណានេះគឺជាទិដ្ឋភាពចូលឆ្នាំនៅវត្តនិគរតវ័នគុលតតឹងជាប្រក្តីនៃពុទ្ធបរិស័ទដែលបានអញ្ជើញមកកាន់វត្តនិគរតវ័នគុលតឹងគឺនៅពេលបុណ្យចូលឆ្នាំក៏ដូចជាបុណ្យវិសាខបូជាមាឃបូជាបានជើញមកកាន់វត្តនិគ្រតវ័នគុលតឹងនេះគឺមានទីពលានប្រជេដីដែលសម្រាប់ចូលមកថ្វាយបង្គំនមស្ការមានការបូជានៅផ្កាកំរងគ្រឿងក្រអូបនិងមានផ្កាឈូកឬក៏ពុទ្ធបរិស័ទយើងបានតាំងចិត្តបូជាថ្វាយចំពោះព្រះដ៏មានព្រះភិក្ខនឹងគឺថាអញ្ជើញមកក៏មាននៅសេចក្តីជ្រះថ្លាទៅតាមទឹកចិត្តនៃពុទ្ធបរិស័ទយើងបានឃើញនៅព្រះពុទ្ធរូបនឹងហើយទីនេះគឺជាទីប្រពន្ធនៅកម្មវិធីមានកម្មវិធីដែលយើងរៀបចំឡើងដើម្បីរៀបចំឲ្យពុទ្ធបរិស័ទនឹងបានបំពេញនៅសេចក្តីល្អនឹងឲ្យមានព្រះពុទ្ធព្រឹកមានព្រះចេតីនឹងឲ្យជើញមកទៅបានបុណ្យកុសលច្រើនបងមុននឹងមកកាន់ទីវត្តអារាមហ្នឹងយើងពេលខ្លះយើងអត់ដឹងទេថានៅវត្តនិគ្រតវ័នគុលតឹងមានកន្លែងស្អីខ្លះអញ្ចឹងយើងមកនៅវត្តនិគ្រតវ័នគុលតឹងហ្នឹងពុទ្ធបរិស័ទយើងត្រូវដឹងថាមានកន្លែងព្រះពុទ្ធព្រឹកប្រជេដីនៅខាងនោះដូចក្នុងកម្មភាពបានថតឲ្យឃើញហើយបងហើយនេះគឺជាមុខព្រះវិហារនឹងដែលមានតុងណាតុងជាតិសាសនានឹងអមជាមួយគ្នាបងហើយពុទ្ធបរិស័ទយើងគាត់អញ្ជើញមកហើយគឺមានព្រះនឹងក៏នាំគ្នាស្រង់ប្រាស់បងនឹងឲ្យបូជានិគលឹកដល់គុណនៃព្រះសម្មាសម្ពុទ្ធណានឹងញាតិញោមពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាបងនៅក្នុងថ្ងៃបុណ្យចូលឆ្នាំហើយនេះគឺពុទ្ធបរិស័ទបាននាំយកចង្ហាន់មកប្រគេនព្រះសង្ឃបងទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីបានប្រពន្ធធ្វើនៅកម្មវិធីបុណ្យចូលឆ្នាំថ្មីដែលជាប្រពៃណីរបស់ខ្មែរយើងនឹងឯងបានធ្វើមកបងនឹងគឺថាសូមទសើរទឹកចិត្តនៃពុទ្ធបរិស័ទបងប្អូនខ្មែរយើងទោះបីជារវល់មានញឹកយ៉ាងណាក៏ដោយក្នុងរយៈពេលកាលចូលឆ្នាំនេះគឺចំណាយពេលវេលាមកកាន់វត្តអារាមស្ដាប់ធម៌ទេសនាក៏ដូចជាការប្រគេនចង្ហាន់ព្រះសង្ឃនឹងញាតិញោមពុទ្ធបរិស័ទណាបានមកបំពេញបុណ្យកុសលហោះជួបជុំឪពុកម្ដាយកម្មាទោសក៏ដូចជាការធ្វើទានជាមួយមាតាបិតាជាមួយព្រះសង្ឃជាមួយមនុស្សម្នាបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់នឹងគេថាការជួបជុំគ្នាប្រហែលមួយឆ្នាំមានម្ដងប៉ុណ្ណានឹងឲ្យឃើញចិត្តទឹកចិត្តនៃពុទ្ធបរិស័ទបងប្អូនយើងនាំកូននាំចៅមកដើម្បីចេះធ្វើបុណ្យប្រចេះធ្វើបុណ្យចេះធ្វើនៅសេចក្ដីល្អនឹងគឺល្អណាស់ប្រប្រតទៅយ៉ាងហ្នឹងនឹងពីព្រោះថាយើងសប្បាយបុណ្យចូលឆ្នាំថ្មីក៏ពិតមែនក៏ប៉ុន្តែឆ្នាំហ្នឹងវាមិនមែនថ្មី
ហើយកើនទេណាព្រោះមានតែអស់ទៅនៃអាយុរបស់យើងគឺថាពីមួយឆ្នាំទៅមួយឆ្នាំកន្លងទៅប៉ុន្តែហើយយើងដូរទៅគឺថាថ្មីប៉ុន្តែអ្វីៗទាំងអស់គឺវាតែងតែកន្លងផុតទៅអស់ទៅដូច្នេះហើយដើម្បីយើងរស់នៅឲ្យមានប្រយោជន៍មានខ្លឹមសារក៏ធ្វើសេចក្តីល្អធ្វើទានរក្សាសីលនិងការគោរពមាតាបិតាថ្វាយបង្គំណាធ្វើសេចក្តីល្អដល់គ្នានឹងគ្នាទុកជាអនុស្សាវរីយ៍សាងសេចក្តីល្អជាមួយគ្នាទៅនឹងដែលជាទឹកចិត្តនៃសេចក្តីជ្រះថ្លានៃពុទ្ធបរិស័ទយើងទាំងអស់គ្នាអញ្ចឹងណាដូច្នេះយើងទាំងអស់គ្នាគួរតែមានសភាពនៃការជ្រះថ្លាតាំងចិត្តនិងជ្រះថ្លាទៅហើយកាន់វត្តអារាមហ្នឹងយើងប្រគេនចង្ហាន់លោកហើយនឹងឲ្យលោកបានផាត់តាហើយយើងយកចង្ហាន់ហ្នឹងទៅរាប់បាត្រទៀតទេបាទហ្នឹងហើយហ្នឹងគឺថាអញ្ជើញមកគឺប្រព្រឹត្តទៅជាបុណ្យកុសលអញ្ចឹងមកកាន់វត្តអារាមណាញាតិញោមពុទ្ធបរិស័ទនឹងឃើញទឹកចិត្តនៃពុទ្ធបរិស័ទបងប្អូនយើងគាត់ថាជ្រះថ្លាទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីហ្នឹងគឺថាសភាពនៃសេចក្តីជ្រះថ្លាពហ្នឹងអញ្ចឹងគឺពុទ្ធបរិស័ទយើងតាំងចិត្តធ្វើសេចក្តីល្អទាំងអស់គ្នាប៉ុណ្ណាណាសូមអនុមោទនាជ្រះថ្លានេះគឺពុទ្ធបរិស័ទបានប្រគិនចង្ហាន់ក៏ដូចជាការស្វាគមន៍របស់ព្រះសង្ឃហើយក៏យកចង្ហាន់មកក្របបាទព្រះសង្ឃបោដោយសេចក្តីរីករាយជ្រះថ្លាចេញពីក្នុងចិត្តអញ្ចឹងនៅក្នុងវេលាគ្រាកាលនេះនឹងចិត្តដល់ពេលវេលានឹងបញ្ចប់នៃវីដេអូនេះក៏សូមប្រមូលនៅបុណ្យកុសលទាំងអស់ប៉ុណ្ណាដែលកើតអំពីសេចក្តីល្អដែលខ្ញុំគណៈអាត្មាភាពបានបំពេញហើយទាំងការសម្ដែងពធទាំងការធ្វើទានក៏សូមប្រគេននិងចែកជូនដល់ពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់ប៉ុណ្ណាដែលកំពុងតែទស្សនានៅក្នុងក្រសែវីដេអូចូលឆ្នាំថ្មីនៅនាវត្តនិគរតវ័នកុលតឹងនេះសូមឲ្យបាននូវសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាគ្រប់ព្រះអង្គតរៀងទៅណាសូមអនុមោទនា